ខ្ញុំចូលចិត្តវិនិយោគនិងធ្វើជាមនុស្សកម្ដាលអឺយើងគួរតែមានប្រត៌មសម្បត្តិពិតប្រចាំជីវិតយើងណាការធ្វើជាអ្នកកម្ដាលគឺវាមិនថាទេទេយើងគួរតែមានប្រត៌មសម្បត្តិពិតសម្រាប់ជីវិតរបស់យើងដូចជាអាជីវកម្មដែលមានកម្មសិទ្ធិបញ្ញាដូចជាអឺផលិតផលឬក៏សេវាកម្មឬក៏អាជីវកម្មដែលមាន ដែលយើងមានសិទ្ធិនៅក្នុងនោះដូចជាអាចលអ្នកទ្របណាដូចជាអាចលអ្នកទ្របដែលមានប្រភពប្រចាំណោដូចជាកម្មសិទ្ធិរបស់យើងណាយើងជីវិតយើងមិនអាចមិនអាចធ្វើការរហូតឬក៏បើធ្វើការរហូតក៏ជាការហត់នឿយដែរយើងត្រូវគិតថាករណីពេលដែលយើងអាចធ្វើការបានរកលុយបានវាមានវិធីដែលយើងធ្វើតែម្ដងបានផលមកជីវិតឬពីជីវិត បើសិនយើងមិនគិតទេយើងក៏ទៅធ្វើការថ្ងៃណាមួយជីវិតយើងមានហានិភ័យណាខ្លះគេប្រឹងរកលុយដល់ឆ្នាំគេអាចដេកស៊ីចាយបាន200ឆ្នាំណាយើងគួរតែខិតខំប្រឹងប្រែងកសាងទ្រពសម្បត្តិប៉ັດខណៈពេលដែលយើងទោះជានៅមានកម្លាំងធម្មបុលឬឱកាសក្នុងការធ្វើការងារក៏ដោយអូតាហោ បងប្អូននិពុនសុភៅបាន20ក្បាលដេស៊ីមិជីវិតហេសបងប្អូនជ្រៀងនិពុនចម្រៀងដោយខ្លួនឯងបាន4-500បាតដេស៊ីមិជីវិតហេសបងប្អូនរករូបមន្តណាមួយឃើញធ្វើឲ្យមួយការពីររូបមន្តនោះបានស៊ីមិជីវិតហេសបងប្អូនមានអាចចំណាក់ទ្របដែលផ្ដល់ប្រាក់ចំណូលដល់បងប្អូនជាប្រចាំដេស៊ីមិជីវិតហេស បងប្អូនទិញពាក្យហុនជាមួយនឹងក្រុមហ៊ុនដែលមានសេវាកម្មធារ៉ាភិបដើម្បីជីវិតណាបើយើងយើងមិនអាចឡាយលក់យើងមិនអាចអង្គុយលក់យើងមិនអាចដើរលក់យើងមិនអាចលក់រហូតបានទេត្រូវតែរកចំណូល passive income រកម្ដងបានមួយជីវិតបើសើចជាងរកមួយជីវិតអាចបានម្ដងរកតទៅសម្រាប់ បាត់ទូរស័ព្ទមួយថ្ងៃមិនចង់បានឬក៏មួយខែមិនចង់បានមួយវិធីសាស្ត្រសម័យនេះបច្ចេកវិទ្យាជួយយើងចាំអាចបានច្រើនណាស់ជាគោលតែអភិវឌ្ឍបញ្ចូល business របស់យើងចូលទៅក្នុងបច្ចេកវិទ្យាឱវេទាដល់ប្រវត្តិដល់ឱវេទាដល់ស្វែងប្រវត្តិដល់ឱវេទាដល់ system មនុស្សអាចស្លាប់ system មិនអាចស្លាប់ទេឲ្យ system វាធ្វើការងារឲ្យយើង ណែបងប្អូនកូនក្មួយក្មេងត្រូវខិតខំប្រឹងប្រែងសិក្សារៀនសូត្រដើម្បីបង្កើតការងារកុំគិតតែពីរឿងស្វែងរកការងារធ្វើបងប្អូនតែកំពុងតែធ្វើការងារឲ្យគេត្រូវគិតថាត្រូវចេញបង្កើតការងារខ្លួនឯងវិញឬត្រូវតែបើប្រាថ្នាល្អសហការជាមួយគេដើម្បីវិវត្តខ្លួនឲ្យទៅដល់បានប្រភពប្រាក់ចំណូលដែលមានស្ថិរភាព มันไม่ท่าនេះភ័យណាបាទបាទមានសំណួរទៀតទេបាទបាទដីឡូរបស់ខ្ញុំនៅម្ដងភ្នំម្ដងនៅម្ដង51ផ្លូវ51 បាទខ្ញុំក៏ទទួលគម្រោងដៃឡូពីបងប្អូនផ្សេងៗទៀតលក់ដែរឲ្យតែគម្រោងនោះល្អមានភាពស្របច្បាប់ខ្ញុំនឹងធ្វើការសិក្សាឲ្យទទួលយកគម្រោងដៃឡូឬក៏ផ្ទះល្វែងលក់បាទខ្ញុំមានក្រុមការងារច្រើននៅទូទាំងប្រទេសណាម្នាក់មានគណនីម្នាក់ទៀតមានលុយចាំបាច់ដែរស្ដាប់លោកគ្រូមួយថ្ងៃឥឡូវឈប់ពីកលែងការងារហើយ ពេលខ្លះបើយើងមិនប្រមរុះរើផ្ទះចាស់របស់យើងចាញ់ទេក៏អត់មានកន្លែងដីដើម្បីកសាងផ្ទះថ្មីដែរពេលខ្លះយើងក៏បដជម្រើសឲ្យខ្លួនយើងច្រើនពេកពួកចម្រើសច្រើននឹងឆ្វេះឆ្វាយឆ្វេះឆ្វាយដែរមើលផ្លូវដើរមួយឲបានត្រឹមត្រូវចាក់សោទៅចាក់សោឲ្យដាក់ក្របបែក ពីក្រោយដើម្បីយើងរុញទៅមុខរុញខ្លួនទៅមុខឲ្យបានខ្លាំងខ្លាបដណាមិនដែកក្របបាយភុះផោះទេណាយកកតាជំរុញចិត្តមកធ្វើມັນគួរណាឆ្វេះឆ្វាចទេលោកគ្រូរោគស៊ីចាប់ហួយតើធ្វើម៉េចឲ្យលក់ដាច់នឹងមានលឿនចាប់ហួយហ្នឹងយើងបើកផ្សារទៅបើកជាផ្សារក្នុងភូមិឬក៏ផ្សារក្នុងដងខែមិនទៅ បាសិនជាយើងលក់ចាស់ហួយទួយទួយនឹងលក់มันបានចំណេញអីទេបានត្រឹមតែបន្តិចទួយតិចទួយតិចតិចទៅហើយចំណេញតែអីវ៉ាន់ដូចជាការអន្សំលុយអ៊ីចឹងទេណាមួយទៀតយើងអាចកែកែប្រែទៅជា franchise ទៅជា franchise តាមលក្ខណ៍បង្កើតអាកូនអាកូនតូបតូបទួយទួយនោះបានច្រើនដាក់ឈ្មោះយើងទៅលោកគ្រូកតាអវ័យខ្លះដែលនាំឲ្យដេធ្លីឡើងថ្លៃកតាដែលនាំឲ្យដេធ្លីឡើងថ្លៃ គឺកតាវិនិច្ឆ័យជាក់ច្បាស់វិនិច្ឆ័យក្នុងស្រុកវិនិច្ឆ័យបរទេសចូលមកច្រើនដីធ្លីនឹងឡើងថ្លៃបើសិនជាយើងតាមកំណើនរបស់ប្រជាពលរដ្ឋរបស់យើងបើសិនຈະមានតែកំណើនចំនួនប្រជាពលរដ្ឋកើនឡើងតម្រូវការដីកើនឡើងក៏ពិតមែនប៉ុន្តែក៏มันបានថ្លៃដែរលុះត្រាតែគេយកដីនឹងទៅធ្វើផលចំណេញផលចំណូលបានទឹកដីឡើងថ្លៃដូច្នេះយើងត្រូវពឹងយើងត្រូវ កាត់ទៅលើកត្តាវិនិយោគវិនិយោគក្រៅវិនិយោគក្នុងទៅធ្វើឲ្យដីហ្នឹងមានការឡើងថ្លៃហើយរក្សាដោយចេរភាពលោកគ្រូមានដីពីហតានៅក្បែរក្រុងគូពុះលក់ឬសង់លក់បើមិនជិដីហ្នឹងម៉ាការ៉េលើសពី50ដុល្លារឡើងទៅឲ្យទុកសង់លក់ទៅបើមិនជិក្រោមម៉ាការ៉េ50គឺយើងពុះលក់ទៅបាទ ហើយបါさんជាទីតាំងល្អយើងសងលក់តើខ្ញុំលក់អង្គរធ្វើយ៉ាងណាលក់បានច្រើនអឺយើងលក់អង្គរវិមេកតារួមសំច្រើនដូចជាផលិតផលរបស់យើងចំណាយតិចបើយើងមានអង្គរមានស្រូវខ្លួនឯងហើយយើងសងួតស្រូវបានល្អ បានយ៉ាង២យុទ្ធសាស្ត្រក្នុងការបំផាយនិងលក់បានច្រើនគឺយើងពឹងទៅលើគុណភាពនឹងការបង្កើតសាខានៃការលក់របស់យើងឧទាហរណ៍ថាយើងលក់តែមួយកន្លែងមួយទៀតយើងលក់ដល់ទៅក្របខ័ណ្ឌក្រុងទាំងអស់ពេលខ្លះការធ្វើអាជីវកម្មតូចពិបាកធ្វើជាធំណាបើសិនយើងធ្វើអាជីវកម្មធំឧទាហរណ៍ថាអង្គរយើងដាក់ franchise របស់យើងហើយលក់ទូទាំងប្រទេសផ្សាយតែម្ដងបានទាំងអស់បើតើបើយើងលក់តែមកតូបមហាងឬក៏មកផ្ទះល្វែងវាប្រកាសជាធម្មតាដូចតាគេហ្នឹងក្នុងរបបរបត់ទីផ្សារដែលមានការប្រណាំងបច្ចេកខ្ពស់ត្រូវធ្វើឲ្យໄວដែលមានលក្ខណៈផ្លាយពីគេដែលផ្លាយក្នុងនៃវិជំនាញណា ល ôi ជាងគេលឿនជាងគេណាអស្ចារជាងគេងាយស្រួលជាងគេគ្រប់ខេទក្រុងក្រដៅគេទូរសាថាកោយើងមកដាល់ភ្លៀមខ្ញុំស្គាល់អ្នកចំនួនធំធំច្រើននិងមានកម្រិតបាទចောင်းសហការជាមួយគាត់ខ្ញុំចាំពាក្យបងនិយាយគឺស្មោះត្រង់តែឲ្យឆ្លាត មនុស្សយើងបើសិនជាស្មោះត្រង់ស្មោះត្រង់ហើយមិនចេះបាត់បែនមិនចេះឆ្លាតវាស្មើនឹងជាវាស្មើនឹងស្ពានដល់ល្អសម្រាប់គេឆ្លងកាត់ហើយបើស្ពាននឹងវាត្រូវសយគឺស្ពាននឹងអាចនឹងបាក់ទៀតផងបើយើងធ្វើជាមនុស្សស្មោះត្រង់មិនប្រកបដែលភាពវិឆ្លាតអាចនឹងធ្វើជាខ្ញុំកំដរគេ អាចនឹងធ្វើជាទីស្គាល់គេអាចនឹងទទួលរងគ្រោះដោយសារគេអាចនឹងធ្វើជាខែលរបស់គេយើងស្មោះត្រង់តែត្រូវឆ្លាតសហការជាមួយមនុស្សល្អមនុស្សម្នាក់ល្អគំសហការ